ងទាំងអស់គ្នាបើសិនជា app គឺយើងប្រើជាមួយនឹងទី1គឺម៉ោងអញ្ចឹងម៉ោងណាក៏ដោយម៉ោង2ម៉ោង3ម៉ោង4គឺយើងប្រើឧទាហរណ៍អឺខ្ញុំនឹងទៅជួបអ្នកនៅម៉ោង4 I will meet you at 4 o'clock ឬមួយក៏ I will go to meet you at 4 o'clock តិចច្រឡំដាក់ in ឬមួយក៏ on ឯចុះពេញទៅវាបាទហើយជើហើយបាទបាទហើយចំណែកនៅប៉ុនទៀនផ្សេងផ្សេងប៉ុនទៀនផ្សេងផ្សេងមិនថាជួបគ្នានៅប៉ុនចូលឆ្នាំគឺ see you at my new year see you at waterfall នេះគឺអីគេប្រហែលថ្ងៃទៀតនេះ water festival វិធីប៉ុនអំទូកអំបុកយេអំបុកសម្រាប់ខែហ្នឹងគឺចាំ add បើ add ណាវិធីប៉ុនផ្សេងផ្សេងហើយនៅប៉ែកណាមួយនៅប៉ែកអឺរ៉ុបប៉ែកខាងជើងអញ្ចឹងនៅពេលថ្ងៃត្រង់ add អានេះមិនពេលថ្ងៃត្រង់ add noon noon add noon អីគេវិញ add night នៅយប់នៅថ្ងៃនៅពេលកណ្ដាលយប់ add midnight យ៉ានៅពេលកណ្ដាលយប់យើងថាជួបគ្នានៅកណ្ដាលយប់ពេលកណ្ដាលយប់នេះចឹងណាអូខេ see you at midnight yeah midnight អញ្ចឹងមិញហ្នឹងគឺចូលជាមួយនឹងគាត់ឃើញពាក្យ add ហ្នឹងឥឡូវ in វិញម្ដង in គឺយើងប្រើទី1គឺយើងប្រើពេលវេលាព្រឹកល្ងាចថ្ងៃត្រង់ឯហ្នឹងគឺ in the morning in the evening in the afternoon ហើយនេះ in the Easter holiday អញ្ចឹងនៅថ្ងៃក្នុងថ្ងៃប៉ុនជុំសម្រាប់ប៉ុនឈ្មោះគេនេះ Easter គេនេះ Easter holiday yeah holiday ហ្នឹងអញ្ចឹងយើងប៉ុនគេ festival holiday អញ្ចឹងបាទអញ្ចឹង in Christmas day in អីចឹងទៅណាច្រើនទៀត in the winter in spring in summer អញ្ចឹងទៅដល់ពេល on គឺ onថ្ងៃទាំងអស់ហ្នឹងគឺយើងប្រើ on ទាំងអស់ជួបគ្នាថ្ងៃច័ន្ទ see you on monday on monday ថ្ងៃអង្គារថ្ងៃពុធអីហ្នឹងគឺមើលអាហ្នឹងឲ្យច្បាស់មកយើងតែងសក្ត្រោយគឺលែងមានបញ្ហាបច្ចេកទេសទៀតហើយគឺដូចនេះចឹងនេះ at last man អញ្ចឹង man គឺប្រើជាមួយអីគេមិញហ្នឹង on ហ៎ប្រើជាមួយ in yeah okay អញ្ចឹង in she walk in the morning okay មិញយើងត្រូវឲ្យ in the morning ចា okay ត្រូវ in the morning ពេលព្រឹកនាង complete មានអក្សរ s I need a key to unlock the door okay good ត្រូវឲ្យដើម្បីបាទខ្ញុំត្រូវការសោមួយដើម្បីចាក់សោទ្វារបាទដល់សោទ្វារអូខេដូចជាមានប្រមាណនេះអមូលហេតុនេះថ្ងៃហ្នឹងមិនសូវចូលរៀនអាចយល់ហើយមើលទៅអទី1អ្នកដែលចូលរៀនសុទ្ធតែអ្នកដែលបានធ្វើអញ្ចឹងមកនេះថាអ្នកដែលបានធ្វើគឺអត់ហ៊ានចូលរៀនខ្លាចត្រូវមាត់ហ្នឹងកុំចឹងអីចូលមើលគេទៅណាកុំឲ្យលោកគ្រូថា I change my phone ខ្ញុំបានបដូរទូរស័ព្ទរបស់ខ្ញុំ I choose the helmet អូខេខ្ញុំ
ជ្រើសរើសមួកសុវត្ថិភាពសុវត្ថិភាពអូខេ see pick up click អេ my book នាងបានរើសសុភ័យរបស់ខ្ញុំអូខេ good អត់មានអីទេតែគាត់ click ពេលវេលាបង្ហាញពីអតីតកាល I change my phone change នៅពេលណាប្រាប់គេផងបងអញ្ចឹងអត់ដឹងថាអតីតកាលឬមួយក៏បច្ចុប្បន្នកាលទេតែគាត់ say អតីតកាលណាអញ្ចឹងតើមានថា impression មួយផងអបងសៀងវែង I walk to school every day យេត្រៃ my wife new បងមានប្រពន្ធថ្មីមែនណា new change a car at last week អូគាត់ចឹងនិយាយថាប្រពន្ធរបស់គាត់បានបដូរឡាននៅអាទិត្យមុនយេស្មាន my new wife សំណាងបងចេះសរសេរ my wife new សរសេរ my new wifeខ្ញុំថាខុសដែរអត់ទេខ្ញុំមើលរបស់គាត់ដំបូងខ្ញុំមិះយល់ដោយលោកគ្រូដែរតាអូខេ my wife change the new car last week in last week add ដូចខាងលើអញ្ចឹងអ្នកដែលយក add ហ្នឹងខ្ញុំអត់ add អត់ neon ដែរ ibreakfast and a breakfast អីហ្នឹងគឺនៅពេលដែលយើងញ៉ាំអាហារគេតែងតែប្រើជាមួយហ្នឹងអីគេខេកអូខេ half គឺ half breakfast បាទញ៉ាំអាហារពេលព្រឹកគឺអីគេ half breakfast yeah half breakfast ចុះញ៉ាំអាហារពេលថ្ងៃត្រង់ lunch yeah half lunch អញ្ចឹងគឺគាត់សេះ breakfast អញ្ចឹងសូមសរសេរថា breakfastអូខេចាំបងខ្ញុំញ៉ាំអាហារពេលព្រឹកអ្នកនរអស់គ្នាគ្រាន់តែដឹងថា I have breakfast នៅម៉ោងណា at 7 o'clock in the morning អញ្ចឹងទៅបាទខ្ញុំញ៉ាំអាហារពេលព្រឹកនៅម៉ោង7 o'clock in អញ្ចឹងបាននេះថាពាក្យញ៉ាំអាហារហ្នឹងអត់តតថែម have មួយទៀតឬគ្រូបាទពាក្យញ៉ាំអាហារហ្នឹងគេគេត្រូវប្រើ have មួយទៀតមិនមែនប្រើ eat ទេណាបាន breakfast គឺបានន័យថាមានអាហារពេលព្រឹកចាំមានអាហារពេលព្រឹកមានន័យថាបានញ៉ាំអាហារពេលព្រឹករួចរាល់ I have breakfast at 7 o'clock in the morning អូខេចាំបងចាំប្រើ have breakfast បានអត់អានតើ I eat ប្រើ eat breakfast បានទេអត់បានបានមិនកើត breakfast eat អត់កើតទេជាមួយតើ eat បានតើ eat ជាមួយនឹងម៉ូតូផ្សេងផ្សេងទេ eat food eat អីគេit dry in yeah it dry it chicken it អីចឹង it គឺ it ផ្ទាល់ណ៎លេ it ហ្នឹងគឺញ៉ាំអីមួយផ្ទាល់ជាមួយនឹងរបស់ដែលអាចញ៉ាំបានដូចនេះ my snack វា my snack I can eat it ប៉ុន្តែអា breakfast នោះជាអាហារពេលព្រឹកចាំអាច eat អាហារពេលព្រឹកបានទេមានតែមានអាហារពេលព្រឹកបានគេហៅ breakfast កុំមកច្រឡំគ្នាបើយើងប្រើហៅ breakfast កុំប្រើ eat អីតែបើយើងញ៉ាំបាយគឺ I eat right Yeah. I fry in the morning. ញ៉ាំបាយសាច់ជ្រូកចុះ I eat rice with pork. ញ៉ាំបាយសាច់ជ្រូកនៅពេលព្រឹករួចរាល់ហើយ in the morning. I eat rice with pork in the morning. Yeah, I eat rice with pork in the morning. I read the yeah, read all I. ចូលកាដូពីទី. Yeah. ខ្ញុំកំពុងតែញ៉ាំបាយពេលព្រឹកI am eating rice with pork in the morning.
អូខេអញ្ចឹងនេះជាប្រយោគរបស់បងអឺឈៀងវ៉េជាអត់ដែរទៅគ្រូបាទទៅលោកគ្រូក៏កែដែរអត់អីទេមានតែស្អីខកមានបញ្ហាអីទេខ្លាចតែអត់បានធ្វើទេបងអត់បានធ្វើបានត្រូវធ្ងន់អឺខកអត់បញ្ហាអីទេកាន់តែខកកាន់តែដឹងថាយើងខកអញ្ចឹងបាទដឹងថាយើងខកបងថាយើងអត់ចេះយើងកាន់តែខំកាន់តែព្យាយាមបន្ថែមទៀតហើយបានកែទៅយើងយល់បានជាងមុនទៀតដែរអូខេ to improve my english skill បានន័យថាដើម្បីអូខេធ្វើឲ្យការអង់គ្លេសរបស់យើងការយ៉ាងលេបរបស់យើងអូខេ to improve my english skill ដើម្បីពង្រឹងជំនាញនៃការនិយាយអង់គ្លេសរបស់ខ្ញុំត្រូវតែរៀនឲ្យវាមុតមាំឲ្យវាខ្លាំងខ្លាហាត់ហ្នឹងខំប្រឹងរៀន Yeah learn by hard Have to learn by hard ទៅតាមពាក្យបាយមួយទៀតណា learn by hard បានទេបាយសរសេរបាយនេះ learn by hard learn by hard បានន័យថាប្រឹងរៀនឲ្យអស់ពីឲ្យបានអស់ពីសមត្ថភាព by hardI will return to Cambodia. Okay, I will return to Cambodia early next year. Okay, គាត់ថាគាត់នឹងត្រឡប់ទៅកាន់កម្ពុជាវិញមុនអាចមុនណា early ហ្នឹងវាមុនដល់ឆ្នាំនៅឆ្នាំក្រោយនេះ early morning គឺបានន័យថាមិនទាន់ព្រឹកទេប៉ុន្តែវាចិត្តវាព្រលឹមស្រៀង The traffic in Korea is very good. Okay. While in Cambodia it's very bad. Okay. You look down to your own country. You are looking down to your own country. Just riding. You are looking down to your own country.មើងងាយប្រទេសរបស់ខ្លួនឯងហើយអូនចិត្តចាយ៉ាបាត់តែប្រយោគទេទីឆាយ៉ាយ៉ាអូណូ but it's real the traffic in Cambodia is crazy traffic យ៉ាបែបហ្នឹងមែន so crazy យ៉ាWhat do you want to say about the Siemwe?Bad នឹងអាក្រក់អីគ្រូបាទ bad ណាអាក្រក់ផ្ទុយជាមួយនឹង good ហ្នឹងបាទបានមួយអាក្រក់មួយល្អលោកគ្រូពាក្យ val នឹងបកថាម៉េចអឺគណៈពេលដែលផ្ទុយ val មកវាពាក្យ will មែន teacher No val មែន will ទេ val គឺគណៈពេលនោះគណៈពេលដែល while I am eating food my friend hit me ទាំងមកយ៉ាងម៉េចអូខេគណៈពេលដែលខ្ញុំកំពុងតែញ៉ាំអាហារWow, I am eating. ចុះអាពាក one ហ្នឹង teacher one ពេញគណៈពេលដែរ one នេះអឺបាទ one នេះគឺពេលហ្នឹងដូចគ្នាស្រៀងគ្នានៅវាប៉ុន្តែអឺ one នេះគឺឈរនៅខាងមុខ wow គឺឈរនៅកដាលបាទណាមុខក៏បានដែរដូចខ្ញុំនិយាយបាញ់មិញគណៈពេលដែលខ្ញុំកំពុងតែ wow I am eating food ចឹងគណៈពេលដែលខ្ញុំកំពុងតែញ៉ាំអាហារMy friend phone me មិត្តរបស់ខ្ញុំកតេមកខ្ញុំយ៉ាលោកគ្រូសុំច្បាប់មួយថ្ងៃអញ្ចឹងបើអត់ស្អើលឺសលេងចៃចាច់ចា
បាត់តែមួយឲ្យតែគាត់ Yeah, hello sister. Teacher is my. Oh, okay, it's your. Yeah. My brother. My brother, how time he get out guy ได้นะត្រូវបងសរសេរសក្រោយត្រូវខម៉ាមួយសរសេរបែបចេះចុចមែន teacher ខម៉ាគឺក្បៀសអូក្បៀសហ៎តាមពិតខ្ញុំអត់យល់អាឡៃហ្នឹងហ៎ Yeah my brother មកចាំនេះក៏បានដែរលោកហ៊ីចោលតែម្ដងទៅ my brother hang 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 he's hang in to the yes into the closet okay ni closet bong sa on chang su man main tu ka ai nang ai closet bong pro ro khnyom ban phjua tu ban phjua ka ai phjua can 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 tae knong closet tae knong tu chang a kalaing brother nang mbaich dak hi tiet dae teacher yeung hai tiet bo my brother ba my brother nang hi ba មានប្រធានឯហ្នឹងបើចង់ដាក់ហ៊ីថ្ងៃទៀតហើយបើចង់ដាក់ហ៊ីបានអត់បានត្រូវខមែមួយព្រឹងតែអូអូខេខ្ញុំយកហើយបាទមក brothers he hung his pants in the closet into the closet បាទ into ក៏បានណា in the closet នៅក្នុងទូខោអាវជួយដាក់ចូលទៅក្នុង into ហ្នឹងមិនដាក់ចូលទៅក្នុង in គឺវាក្នុងស្រាប់ហើយ into ហ្នឹងដាក់ចូលអីមួយចូលទៅក្នុងហ្នឹងលក្ខណៈតលាក់ចូលក្នុងដូចput something into ដាក់អ្វីមួយចូលទៅក្នុងអ្វីមួយ into នឹងចូលទៅក្នុង plug តែម្ដងទៀតហ្នឹងគឺជា bottle and I will put the key this is the key I will put the key into the bottle នឹង put into ដាក់ចូលទៅក្នុងហ្នឹងមិនសរសេរឬក៏ខ្ញុំសរសេរអញ្ចឹងឬសរសេរបងថានេះបានភ្ជួរអ្នកខាងនេះភ្ជួរបងបើពេលហាងគឺបានភ្ជួរទេគាត់សរសេរអញ្ចឹងហើយសរសេរអញ្ចឹងគួរតែមាន time impression មួយទៀតបងប្រាប់ខ្ញុំបានភ្ជួរទូកៅអៅអត់បានភ្ជួរទូកៅអៅបានភ្ជួរខោគាត់ហ្នឹងនៅក្នុងទូកៅអៅអឺការពិព្រឹកមិញទៅបញ្ជាក់ទៀតទេចាអូខេ last morning អញ្ចឹងបាទដល់ពេលមានពេលវេលាបាទសួរមក What is red pan? What?Pant. You have a pant. Cow, teacher. Yeah, I don't ask you. Oh, brother, just ask you. You can see the word here. This we call light trouser, but it is not trouser. Trouser is cow that you sleep in. Pant. You see? This kind of, we have a lot of clothes. You mean sleep in. You can try to score pant.បើយើងមិនប្រើផែនទេយើងប្រើត្រោត្រោសើយើងប្រើជីនអីចឹងទៅខោកបយដាក់ជំនួសចូលឲ្យហ្នឹងទៅជីនកបយត្រោសើខោជើងជើងវែងជីនខោកបយបាទជីនខោកបយចឹងឡើយហ្នឹងយើងដូរដាក់ជីនហ្នឹងទៅខោឆែផែនយេខោ Teacher អាទី2ហ្នឹងខ្ញុំភ្លេចដាក់ដើអាដល់ហើយខ្ញុំសេសាថ្មីពីក្រៅ Why do you walk overNo, អាទី2. Okay, I will choose his this. Choose this guy in future. បាទខ្ញុំភ្លេចដើអត់ដើអត់ទីចា I will choose this guy in the future. បានន័យថាគាត់នឹងជ្រើសរើសយក
បុរសម្នាក់ហ្នឹងកាយហ្នឹងស្មើនឹងនេះដែរស្មើនឹងអមែនបើមានអែគឺអ្នកទាំងអស់គ្នាហើយប៉ុន្តែសំដៅទៅលើប្រុសឯងដូចខ្ញុំនិយាយរាល់ដងhi guys សួស្តីអ្នកទាំងអស់គ្នា guys សំដៅទៅលើប្រុសប្រុសឯងណា hi guys and sis hi pro and sis okay អញ្ចឹងគឺត្រូវហើយ why do you walk over the okay pardon okay ត្រូវហើយលោកទឹកបងសោណាម្ដង my children walk to school okay ត្រូវហើយ i text off my clothes for my baby yeah very nice good sentence ប្រយោគល្អគាត់ដោះសម្លៀកបំពាក់ឲ្យកូនកូនរបស់គាត់ i want ពីពីរដងអញ្ចឹង teacher i take off my clothes ណាសឡាមបាទអរគុណជំសាប់ជួយតបវាដោះអាវ I take off the clothes for my baby បានត្រូវអត់មានអត់មាន I take off my clothes បងដោះសម្លៀកបំពាក់របស់បងហើយទិញឲ្យសម្រាប់កូនរបស់បងវិញចាំគាត់ចង់ដូរកាអាវពាក់ឲ្យកូនដូរកាអាវ I take off my clothes បានន័យថាខ្ញុំដោះសម្លៀកបំពាក់អស់ខ្ញុំចេញបាទ for my baby ទៅជាសម្រាប់កូនបានន័យថាដោះអាវយើងហើយឲ្យពាក់ឲ្យកូនវិញអានេះ for my baby មានន័យចឹងវិញហើយបាទអូគាត់ចង់និយាយអញ្ចឹងឯងបានគាត់ទៅសេអញ្ចឹងហ្នឹងមែនអត់បង body ខ្លួនឯង body ខ្លួនរបស់ body ខ្លួនរបស់ baby បាទអូ sorry ខ្លួនឯង baby ណាអូទៅបីខ្លួនក៏អត់នេះដែរបើបងលុបត្រូវដាក់mic ពីរដងបាទលុប mic close សម្រាប់ឬក៏ដើម្បីបាទលុបអានេះចេញមកត្រូវហើយនេះលុបតានេះចេញមកគឺអូខេហើយ I take off clothes for my baby for my body for កំត្រូវសម្រាប់ខ្លួនឯង for my baby កូនរបស់គាត់ទៅសម្រាប់កូនខ្ញុំដកម៉ាយយើងបាននៃនៃរបស់គាត់ចង់និយាយគឺ she take សម្លៀកបំពាក់ឲ្យកូន baby clothes offយល់ទេអូយល់ខ្ញុំសរសេរបែបនេះវិញ she take her baby clothes this មួយទៀតខ្ញុំសរសេរបែបមួយទៀត she take off herBaby close B ហើយមាន apostrophe S មួយបាននេះថារបស់យើងរៀនហើយហើយ closes អស់ហើយតែប៉ុណ្ណេះហើយរបស់គូនបាទសំលៀកបំពាក់របស់កូនង៉ែតកូនក្មេងរបស់នាងរបស់គាត់តែបាននេះថាគាត់ដោះសំលៀកបំពាក់កូនរបស់គាត់នាងដោះសំលៀកបំពាក់កូនរបស់គាត់បាទហ្នឹងហើយមានអីបែបហ្នឹងអូខេម៉ាយយើងចាប់ទៅជាអត់ដាក់ time to ដាក់អីបាទបាទ I want to change my car ខេត្រខ្ញុំចង់បដូរឡាន I want to change my car to Rolls Royce Range Rover like BMW yeah like BMW but nowI ride by, I used to call every day, yeah. Wow, teacher!
យើងដល់វាចូលដែរចេះមកនៅនៅកែវា I ride a bicycle every day. Okay, this one. This was on I return. I return Korea on last week. ខ្ញុំត្រឡប់មកកូរ៉េអនភិចរនេះអនភិចរនិយាយអំពីអនាគតបងដល់ពេលយើងយកតាការគឺ in in កែលែងបានកែលែងហ្នឹងកែវា in កែវា on ដល់ in វិញមក I return Korea in last week. Okay, បាយតាខ្ញុំមកដល់កូរ៉េខែមុនអឺសប្តាហ៍មុនខ្ញុំមិនត្រឡប់មកបាទ I return Korea in last week. បាទសប្តាហ៍មុនកុំប្រអនណាអនគឺភិចរនទៅលើទៅលើបានន័យថាយកថាអតីតកាលឧទាហរណ៍ជួបគ្នាថ្ងៃច័ន្ទសួរថាថ្ងៃច័ន្ទថ្ងៃច័ន្ទគឺថ្ងៃច័ន្ទយើងនិយាយថ្ងៃច័ន្ទមុនឬនិយាយថ្ងៃច័ន្ទក្រោយថ្ងៃច័ន្ទក្រោយបាទអញ្ចឹងវាអត់តកើតឡើងអញ្ចឹងយើង add ប្រអនមក see you on Monday ជួបគ្នានៅម៉ោងអានឹងតាក់ទងមួយម៉ោងគេ add ហើយ add បាទអញ្ចឹងបើតាក់ទងជាមួយពេលវេលាមិនមែនគឺយើងមាន in at all ហ្នឹងសូមតែមើលវាឲ្យច្បាស់ទៅគឺយើង okay ហើយ okay មើលចិត្ត please what is must be sister I don't know this word too what is it what do you mean must be ត្រូវតែណាចា must be បាច់អត់ត្រូវតែគាត់ចង់និយាយ mustmust ត្រូវតែហើយនឹង have to អពីនេះបានអ្នកគ្នាអ police have to ចាំមិញ have to ត្រូវប្រើ have to police have to catch police have to catch មិនមែនត្រូវតាមនៅកន្លែងខាត់ទេបងតាមនៅកន្លែងហាប់បងចា the police have tohave to catch the steal ចា stealer វាមកទៅជា yeah robber robber សេកអត់ steal ទៅចាបាទ steal rob ដូចគ្នាចៅដូចគ្នាហើយបើ steal គឺឆ្នាពីជាអីគេលុត្រាណាតាជាយើងមើលពីថា steal គឺជាអីគេពីថា steal គឺយើងក៏សម័យមកក៏យើងដឹងថា steal គឺមានន័យថាម៉េចលួចចុះនិយាយគេកិច្ចការសាមបាទអញ្ចឹងកិច្ចការសាមអញ្ចឹងដើម្បីធ្វើឲ្យវាទៅជានាម MING EAMER ទៅអត់ទេអញ្ចឹងគឺទៅជា stealer បាទអ្នកដែលលួចយើងមានពាក្យរបស់គេហើយចាំអូគឺ rap rubber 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 top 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 ទងដាចូលហ่ะ rubber ហ្នឹងចោលហ្មងចាបាទចោលដែរប៉ុន្តែវាមាន sorry ប្រភេទចោលមានចានចោល sorry ប្រភេទចោលចោលដល់កំពូលចោលដល់ចោលហើយលោកចោលអូយមានសេរីទៀតទីចាអឺសេរី2019 2018នឹងចោលកុំបែកកប៉កទេមិនមែនទេរ៉ូប៊ឺហ្នឹងគឺប្រភេទសេរីចោលអញ្ចឹងចោលដែលប្រើនេះផុនសម្រាប់អវុធបាទប្រើអវុធដើម្បី
យកពីគេគេហៅថាអាហ្នឹងគេហៅចោលប្លន់និយាយទៅអូអាហ្នឹងចោលតែចោលបាទហើយបើសិនជាចោលមួយទៀតគឺ ship ship នោះស្អីមកទៀតដល់ ship ចោលលួចនោះអាហ្នឹងសេរីចោលលួចស្រូវលួចអីបាទអាហ្នឹងចោលលួចប្រទេសចោលលួចអីហ្នឹងគឺចោលបុកចោលបាយហ្នឹងអីទីជើងចោលបែកបុកនេះចោលប្លន់ធនាគារយ៉ាងអឺចោលចោលខ្ញុំផ្លេចបាត់ហើយហ្នឹងចោលអ៊ីនអ៊ីនចោលលួចត្រយងចេកចេកមិនអីផ្លេចស្ដាប់ប្រកាសសារផ្លូវនៅខ្ញុំវិក្រួយត្រយងចេកចោលចោលហ្នឹងមិនមានថាចោលវាមានចាមប្រភេទវាមានអាប្លន់វាមានអាលួចវាមានអាសម្លាប់អញ្ចឹងវាមានស្រីខុសគ្នាពិបាកចាមទៀតហកអឺនេះឈីបខ្ញុំសរសេរអត់ចេញខ្ញុំផ្លេចសរសេរសរសេរស្រួលចោលដូចជាមួយណារុញឡាននោះដល់ហើយឈីបរុញឡានហ៎ឈីបដាក់ចូលលេខយោឈីបបញ្ចូលលេខយ៉ាឈីបឈីប HIEF ហ្នឹងបាទហ្នឹងហើយអានេះគឺឈីបចៅ HI បាទនេះមើលអក្សរគេ T HIEF អានេះអត់សម្រាប់គេទេគ្រាន់តែលួចធម្មតាទេចំណែករបស់មើលនោះអាចលួចចេកអីអញ្ចឹងចាប់ពីពីរអ្នកឡើងទៅគេហៅថាចោលប្លន់លួចម្នាក់ឯងគេហៅថាចោលធម្មតាលួចពីរអ្នកគេហៅចោលប្លន់បាទតែពីរអ្នកហើយគឺនាំគ្នាពីរអ្នកទៅគេហៅថាប្លន់ហើយហើយប្រើអាវុធផងដែរអញ្ចឹងបើយើងទៅលួចទៅលួចចេកលួចអីគេម្នាក់ឯងគឺចោលធម្មតាទេតែមិនមានពីរអ្នកគេអាចលួចយើងបានលួចអាចលួចយកអាចលួច THAI ហើយមកហូនផងអឺឈីបស៊ីស្ទ័រតោះអាសនណាដែលសារតែយើងនេះខ្ញុំកែប្រយោគរបស់ពួកយើងឡើយចាំនេះឈីបណានេះកុំឲ្យ spend time ខ្ញុំកែតិចអត់បានចូលមេរៀនថ្មីរបស់យើងឡើយអូខេកន្លែងនេះគឺ he hangs up his clothes on the wall អញ្ចឹងមានន័យថាភ្ជួរភ្ជួរ hang up មកពាក្យថា hang up អូខេគឺភ្ជួរក្អាឡើង his clothes សម្រាប់ពាក់របស់គាត់ on the wall គាត់អត់ចេះពាក្យថា closet អញ្ចឹងគាត់ក៏ប្រើពាក្យថា wall closet គឺគេទាំងអស់គ្នាទូដាក់ក្អែលអូខេ close គឺបិទដល់ពេលថែមដល់អក្សរ T មួយទៀតទៅជាទូទូក្អែល closet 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 អូខេអឺអស់ហើយដូចជាបងប្អូនចង់ក្រោយគេសម្រាប់អ្នកដែលបានធ្វើនេះមានអ្នកធ្វើទៀតទេអត់មាន sister oh no it's not sister ញោមលោកគ្រូ sister manet okay i unlock unlock ជាកិច្ចការសាប់ឲ្យបង time go ទៀតអូងាត់ yes i unlock go to my room go into yeah I unlock the key. ខ្ញុំបាទចាក់សោ Okay to go to my room បែបហ្នឹងតែដើម្បីឬមកកុំបាច់ចាំ to go ឲ្យក៏បានដែរ go to my room តែម្ដងកុំឲ្យបែងឆ្ងាយបើកសោបាទ lock ហ្នឹងគឺបើកសោហើយដល់ពេលវាជាកិច្ចការសាប់ហើយអានេះគេចាក់សោ look go to Okay I unlock my room ចាប់ហើយបងបាច់និយាយអីច្រើនណាសាក្រោយ unlock បាត់ unlock my room មកនេះបើកសោចូលបន្ទប់ហ្នឹងហើយ I unlock my room បាទហើយដល់ពេលយើងតាម room ហ្នឹងគឺយើងបើកសោយើងមិនដាច់ចូលនៅខាងក្រៅយើងគាត់ចូលបន្ទប់ហ្នឹងអញ្ចឹងមកចាំបញ្ជាក់ឲ្យដូចថ្មឯពេលទេខ្ញុំបើកសោចូលបន្ទប់អ្នកនរគ្នាតែងតែដាក់មក I unlock បើកសោ
ចូល go ហើយទៅក្នុង in បាទ in ហើយ to ទៀត my room ទៀតវាវែងឆ្ងាយបាទមកទីអត់យល់បាទបាច់អត់យល់អញ្ចឹងភាសាខ្មែរយើងលំអិតឡើងខ្ទេចហ្មងអូខេ my father return cambodia this month គឺអត់ខយទេប៉ុន្តែពាក្យថា return បងត្រូវថា my brother គឺគឺជាអីគេបាទអញ្ចឹង time and កន្លែង return ផងអូ can you make the cars of this here what do you mean can you all take off my man តើអ្នកអាចដកឡានចេញពីកន្លែងនេះគ្រូយាយយាយ understand មែនណា can you take the car of this place this not, here កន្លែងនេះ not this here អត់មានទេអឺនេះនេះក៏អាចប្រើជាមួយនៅនេះដែរក្រោយៗវាទៅតែជានាមដូចគ្នានេះហើយនឹងដកហ្នឹងណាចាំណានេះហើយនឹងដកគឺពីខាងមុខវាទៅតែជានាមអត់មានអីគេ this on ឬមកក៏ this in ឬមកក៏ this swim អីទេណាដើម្បីអ្នកបាទទៅតែជានាមអធិហោ this pen this phone pen this room this phone ហើយបើដកក៏ចឹងដែរដូចជាដកអីគេ the wall wall ជញ្ជាំង the key ចឹងក៏មកច្រឡំគ្នាទៀតណាខ្ញុំថតតាមហើយម្ដងមិនគេ can you add 13 what are you talking about okay now we move to our lesson ចឹងថ្ងៃនេះចូលបានអូមានអ្នកណាម្នាក់បងស៊ីណាដូចជាថ្មីឬថាចូលចង់រៀនវគ្គដូចជាបងសៀងវែងដែរមែនប៉ុន្តែចូលមកមើលវគ្គពួកគាត់នេះចិត្តអឺនេះឡូវហើយចិត្តចិត្តតែអត់បានចេះទេបាទចិត្តផ្លេះឡូវហើយអាយរៀនបានអាយរៀនបានលោកគ្រូប្រាប់គាត់ទៅអូខ្ញុំរៀនអត់បានទេលោកគ្រូព្រោះឯងខ្ញុំអត់សូវចេះពាក្យអូខេនេះពួកគាត់រៀនសត្វតាពាក្យទាំងអស់ហើយថ្ងៃនេះគឺបងហើយនៅពាក្យរបស់គាត់ថ្ងៃមិញគាត់រៀនបានដល់ពួកគាត់ដល់មេរៀនទី20បាត់ទៅហើយចាពេលណាចាប់ផ្ដើមដំបងចង់រៀនចាប់ផ្ដើមដំបងវិញបាទបាទអត់អីទេមើលជាមួយនឹងគាត់សិនទៅដូចជាបងសៀងវែងចឹងផ្ញើខ្លួនសិនណាបាទចាំពេលបាទដូចយើងមានកូនមានអីចឹងយើងផ្ញើចូលសាលាសិនតែអត់មានឈ្មោះពេញសិទ្ធនៅក្នុងការរៀនទេដល់ពេលចាប់ផ្ដើមបាទខ្ញុំរៀនមកខ្ញុំណ៎ៗបើចើតបរៀនឡើងប្រអប់បាត់មួយហើយអត់តែឡើងប្រអប់បាត់ពីថ្នាក់ហើយអត់ដឹងទៀតអត់បានខ្លួនអត់រៀនប្រអប់ឡើងច្បាប់ឈប់ហើយអូខេអីណាតើតើអូខេបន្តមេរៀនយើងបន្តិចអញ្ចឹងសំសួររំលឹកបន្តិចតទៅជាមួយពាក្យល្ងាចមិញហើយនេះអ្នកនរអគ្នាតែងយកកិច្ចសាទាំងអស់នេះទៅតែមកល្អទាំងអស់គ្នាហើយអឺពាក្យថាបដូរគេគេ change ពាក្យថាឆៃឆេបណិត check អូខេ check ពាក្យថាជ្រើសរើសអ្វីមួយ choose អូខេពាក្យថាត្រឡប់មកវិញមានពាក្យពីរ get back ហើយមកពាក្យទៀត come back មួយទៀតគឺ turn back អូខេ return អូខេ thank you ពាក្យថាចុះគឺ get up ពាក្យថាឡើងវិញគឺ get on អូខេ get on ចុះពីឡានឡើងឡានចុះពីកប៉ាល់ហោះឡើងកប៉ាល់ហោះចុះពីមុទឹកចុះពីចដាចុះអីគឺប្រើហ្នឹងទាំងអស់អឺពាក្យមួយទៀតគឺទៅ go នោះអូខេស្រាស្រាលពាក្យថាភ្ជួរ hang up ព្រោះនិយាយពេលខ្ញុំសួរគឺសូមនិយាយតាជាអតីតបច្ចុប្បន្នកាលបានហើយបងខ្ញុំសួរថាបានចាំអ្នកនរគ្នានិយាយពាក្យអតីតកាលអូខេពាក្យថាចាប់យកឬមួយក៏រើសយកគឺ
ឈ្មោះអី pick out pick out អូខេខ្ញុំរើខ្ញុំរើទូរស័ព្ទបានមួយ I pick out I pick អូខេអូខេទូរស័ព្ទបងអាគេដែរហ្នឹងត្រូវបាន I pick out នៅដំណបានគេមួយទៀតហ្នឹងចា I pick up that's got a time ed ព្រោះចេះតែនៅតែនៅតែដដែលបាទនៅតែ pick up អាន pick up ដដែលទៀតថែមកឡើយអាហ្នឹងអាហ្នឹងថែមនៅកន្លែង pick ណាចាបាទថែមនៅកន្លែង pick ថែម ed ពីក្រោយ pick up អញ្ចឹងដែរ yeah I pick up somebody ញ៉ាំបានត្រូវបានលុយមួយចំនួនមិនមែនតានេះណាមិនមែនតយោណាបានន័យថាចាប់យកលុយពីហ្នឹងមួយចឹងបានន័យថាយើងរើបានហ្នឹងហើយ you found ជីកបាទអឺរំលឹកបន្តិចណាលឿនបន្តិចហើយពាក្យថាដោះសោមិនមានគេគេ unlock unlock ពាក្យថារងចាំ wait wait អឺពាក្យ set down មានន័យថាម៉េចតុក set down ដាក់តុកដាក់ចុះចុះបាទ sit down វិញអង្គុយចុះអូខេ and sit down stand up អូខេ stand stand up stand up បាទយើងនិយាយជាមួយ foreigner ដែល speak stand up stand up please stand up yes stand stand up stand up please stand all together up. yeah yep like stand up គឺមកពាក្យថា stand up ហ្នឹងហើយខ្ញុំឃើញខ្ញុំស្ដាប់ខ្ញុំស្ដាប់អង់គ្លេសច្រើនវាច្រើនអានហើយអាកតុយគ្រាន់ហ្នឹងយកទៅភ្ជាប់ឲ្យតែមានស្រាក់បន្តវាបាទឲ្យតែមានស្រាក់បន្តគឺជួយជិះបោះទេអានភ្ជាប់ទាំងអស់អញ្ចឹងប្រយ័ត្នអត់ទេអានណា you and i ខ្ញុំធ្លាប់ប្រាប់ហើយ you and i stand up you and i man you and i you and i you បាត់ចម្រៀងគេគេច្រៀងថា you and i ស្អីគេ and i ហ្នឹងដល់ពេលមកស្អីចង់ស្អីគេចម្រៀងនេះក៏គេច្រៀងអញ្ចឹងគេនិយាយក៏គេនិយាយអញ្ចឹងដែរដល់ពេលយើងអត់ដឹងចាំ you and i ស្អីគេទៅហ្នឹងហើយចឹងស្ដាប់ចម្រៀងឃើញគេច្រៀងយ៉ាងណាបាទដាក់ទៅនេះបណ្ដានេះក៏ចាំដែរនេះគេ understand up អញ្ចឹងដោយសារតែអីដោយសារតែអាខាងនេះវាចប់ដោយភ្ជាប់ជំនះហើយអានេះគឺផ្ដាមដោយស្រាក់អញ្ចឹងគេក៏អានភ្ជាប់តែម្ដងអានេះក៏ដូចគ្នាអានេះភ្ជាប់ដោយភ្ជាប់ជំនះអានេះក៏ជាស្រាក់អញ្ចឹងក៏អានភ្ជាប់តែម្ដង you and i ចុះនេះមិនក៏អានភ្ជាប់ដែរទៅចុះស្រាក់ទាំងពីរហ្នឹងអានមកចេញអូខេចាំចូលមកចូលទៅពេលភ្ជុញជំនះជាប់គ្នាអានការដល់រវត្តការអត់ការទេការបានតាភ្ជុញជំនះជាមួយនឹងស្រាក់ទេអូខេថ្ងៃនេះចូលមកដល់ពាក្យថានាមអូខេបានមក10នាក់បាទ sister នៃបាទអស់3នាក់ដល់ណាគេខ្លះខ្ញុំអត់អូបាទចន្ទ្រាមិនដឹងទៅណាកើតទុកមិនសុខចិត្តរឿងស្អីបាទប្រហែលថ្ងៃហ្នឹងបើចែកមាននេះអីអត់ហ្នឹងគេកុំឆាតទៅដែរអត់បានរៀននេះលវលរឿងតោះអាយ៉ាអូខេតោះអញ្ចឹងសូមមើលពាក្យថ្មីសម្រាប់ថ្ងៃនេះគឺយើងចូលមកដល់នាមចាំនាមរបស់យើងពាក្យដំបូងឡើយគឺយើងមានពាក្យថា How do you read together and អូខេ and អានេះគឺលើសម្លេងក្នុងខាងណាបងប្អូនខាងណាវិញលើសម្លេងកកកកអានេះអានថា an answer okay អសរ w អត់មានសម្លេងទេ answer answering អានេះអានថាម៉េចយើងរៀនហើយហើយ machine ដូចខ្មែរចឹង machine okay answering machine ចាំមានន័យថាយ៉ាងម៉េច answer គឺរដង can you answer my question ស្ដាប់
ឆ្លើយឆ្លើយឆ្លើយ listen មិនស្ដាប់ listen បាទ answer it is reply back ឆ្លើយដល់ពេល answering វាទៅជាអីគេការស្ដាប់បាទការឆ្លើយការឆ្លើយ listening មិនទៅជា answering ការស្ដាប់ហើយ speak គឺអីគេនិយាយនិយាយ just speakingការនិយាយបាទការនិយាយយ៉ាងដូចគ្នានេះ answering គឺការឆ្លើយ answering អីម៉ាសិនអញ្ចឹងម៉ាសិននៃការឆ្លើយមានន័យថាយ៉ាងម៉េចទៅម៉ាសិនឆ្លើយជំនួសម៉ាសិនបកប្រែទៅម៉ាសិននៃការឆ្លើយគឺទូរស័ព្ទហ្នឹងឯងម៉ាសិនដែលយើងទេទៅគេអត់និយាយទេប៉ុន្តែយើងអាចនិយាយបានចូលទៅកន្លែងហ្នឹងនៅពេលដែលគេកំពុងរវល់អញ្ចឹងនៅពេលដែលគេចុចស្ដាប់ថាបានណាណាទេមកខ្លះគឺវានឹងដឹងហើយហើយវានឹងឆ្លើយដោយស្វ័យប្រវត្តិថាបាញ់មិញបានឆ្លើយសារិវត្តគឺវានឹងយកអាសលេងដែលយើងបាននិយាយម្នាក់ទៀតដែលបានតេមកចាក់ឲ្យស្ដាប់ម្ដងទៀតអាហ្នឹងគេហៅ answering machine answering machine បាទបាទម៉ាស៊ីនដែលវាសម្រាប់ឆ្លើយពេលយើងតេទៅហើយអត់ចូលគាត់ដល់ផងរវល់ថាសុំមិនអាចតំណងបានទេអញ្ចឹងសុំផ្ញើសារជាសំឡេងយើងយកផ្ញើសារជាសំឡេងមកគឺចូលនៅក្នុង answering machine ហ្នឹងឯងវាប្រើបានតែប្រភេទពួកហ្នឹងឬក៏វាប្រើទូទៅជាមួយកម្មវិធីផ្សេងទៀតអឺវាប្រើបានរាល់មិនថាកុំព្យូទ័រក៏មានប្រភេទចឹងចឹងដែរវាមានឈីបប្រភេទវាដូចគ្នាអាចនិយាយរួមឲ្យតែអាច store ហើយអាចប្រាប់មកយើងបានដូចជា robot អីចឹងក៏វាមាន answering machine ដូចគ្នានៅពេលដែលកាយវិការយ៉ាងម៉េចបញ្ជាវាយ៉ាងម៉េចចឹងអាហ្នឹងគឺម៉ាស៊ីនដែល store អត់ដែលអាច reply មកមនុស្សវិញណាដែលនិយាយមកតបមកមនុស្សវិញហើយយកអ្វីដែលអ្នកផ្សេងទៀតមកនិយាយមកតែនេះពិបាកបកបន្តិចហើយដូចជាមិនប្រាទេអ្នកនរគ្នាក៏មិនប្រាដែរមិនគិតថាមានទេលោកគ្រូដូចពេលខ្លះយើង call ទៅអីអត់មានអ្នកលើកអត់មានអីចឹងគេប្រាប់ថាអាចជាសំឡេងផ្ញើសារជាសំឡេងអូខេ send okay please send your voice into our answering machine and yeah and then they will call you back as soon as យ៉ាងវាមានអីគេសរសេរច្រើនទៀតនៅក្នុងហ្នឹងគេនិយាយច្រើនហោហែហ្នឹងមិនដឹងថានិយាយពីស្អីហ៎ពួកយើងអាចស្ដាប់គេនិយាយជាអង់គ្លេសបន្តមកគេនិយាយជាខ្មែរអូខេអានេះមិនចេះក៏អត់បញ្ហាដែរជានាមណាបាននេះថាម៉ាស៊ីនហើយហ្នឹងការឆ្លើយយ៉ាងម្ដងណាម៉ាស៊ីនតែការឆ្លើយមានន័យថាម៉េចអត់យល់ខ្ញុំក៏អត់យល់ដែរណាហើយនេះគឺអផាតអផាតយើងរៀនហើយអផាតមិនអផាតមិនបើចេះ what is it ផ្ទះល្វែងមិន No not ផ្ទះល្វែងផ្ទះល្វែងយីទីតែអផាតapartment ទេ apartment នៅការ៉េហ្នឹងហៅ apartment condo មែននេះអីទីចាផ្ទះ villa apartment គឺ apartment ហ្នឹងហើយហ្នឹងហើយអត់ទៅណាស់ទៅទៀតដល់ពេលខ្ញុំសួរ apartment ជាស្អីនៅក្នុងភាសាខ្មែរមានន័យថាម៉េចរូបរាងវាយ៉ាងគេធ្វើសង់ឡើងលើ3 4 5ជាន់បាទវាស្អាតជាងប៉ុន្តែមិនមែនផ្ទះល្វែងទេផ្ទះល្វែងគឺអឺអញ្ចឹងអញ្ចឹងបើគេហៅថាផ្ទះល្វែងបាទនេះហៅតាមគេណាផាតមបាទនេះអញ្ចឹងនេះបើគេហៅថាផ្ទះល្វែងហើយមានទ្វារមានអីយ៉ាងទៅអាហ្នឹងគេហៅមកល្វែងមកអញ្ចឹងតែម្ដងហ្នឹងគេហៅផ្ទះល្វែងគឺ flat ហើយដល់ពេលអផាតមគឺលក្ខណៈដូចនេះអញ្ចឹងវាដូចខុនដូបាទដូចខុនដូអញ្ចឹងមានដូចអគារអញ្ចឹងអផាតមហ្នឹងវាបបាបើខ្មែរយើងប្រាថ្នាថាអផាតមិនដែរហើយហៅច្រឡំគ្នាចង់ហៅអីហៅតែមិនធម្មចេះហៅទេហៅតែម្ដងទៅចប់ហៅតែហៅអផាតមិនខ្ពស់ខ្ពស់គេជួលនៅហ្នឹង
បាទហ្នឹងហើយផាតមិនហ្នឹងដូចថ្ងៃមុនខ្ញុំប្រាប់អ្នកនរគ្នាតទៅជាមួយហ្នឹង guest house ហើយនិង hotel អញ្ចឹង guest house គឺយ៉ាងម៉េច guest house គឺអីគេ guest house ហ្នឹងផ្ទះសំណាក់បាទ guest house ផ្ទះសំណាក់ចាំពេល hotel គឺផ្ទះសំណាក់ hotel hotel ស្ថាគារពីរហ្នឹងស្រដៀងគ្នាមានអ្នកប្រកែកមួយខ្ញុំលោកគ្រូអាហ្នឹងស្រដៀងគ្នាតាផ្ទះសំណាក់ស្ថាគារតែមួយហ្នឹងហ្នឹងវារៀងទូជាងស្ថាគារបាទ guest ស្ថាគារមានផ្កាយផ្ទះសំណាក់មានផ្កាយមានផ្កាយពេញមេឃមានផ្កាយលើមេឃផ្ទះសំណាក់មានលោកខែលោកគ្រូតែ hotel មានលំនៅផ្កាយខ្ពស់ខ្ពស់ធំធំផ្ទះសំណាក់ជួនកាលមកជាន់ក៏មានមានច្រើនជាន់ក៏មានប៉ុន្តែវាអត់គ្រប់ខ្នាតរបស់គេគេមិនហៅថា hotel ទេអត់ថាវាមានតោះតើវាមានផ្នែករបស់វា function របស់វាមានផ្សារនៅក្នុងហ្នឹងមានកន្លែងលក់អីវ៉ាន់មានកន្លែងញ៉ាំអីមានកន្លែងហែទឹកមានកន្លែងកំសាន្តអីអាហ្នឹងมันគឺរាប់ចូលជា hotel តែបើសិនជាត្រូវតែផ្ទះសំណាក់ទេគឺអត់មានអាហែទឹកអត់មានអីយ៉ាងទេសូមឲ្យច្រឡំគ្នាយ៉ាស់ស្ថាគារផ្ទះសំណាក់យ៉ាស់ស្ថាគារឯងផ្ទះសំណាក់អឺខ្ញុំមកបកណាអញ្ចឹងបកខ្លួនឯងផងពីពួកពាក្យទាំងអស់ហ្នឹងខ្ញុំអ្នកទាំងអស់គ្នាកត់ទុកមុនហើយខ្ញុំឲ្យកត់ទុកមុនដើម្បីរៀនមកលឿនបើសិនជាពងរៀនបដាកត់បដាគឺអត់តន់ទេខ្ញុំបករៀងលឿនផងណាអូខេអញ្ចឹងខ្ញុំបកកាយប្រយោគមួយអឺ Sister Seon ទេខ្ញុំទិញអផាតមិនមួយកាលពីខែមុនអាយបាយNo. ខ្ញុំបានទិញអផាតមិនមួយ Yes, I bought apartment in last month. I bought apartment. Yeah, ហើយមែនមានអនេះអផាតមិនទៀត Last apartment. Last month.អូខេខ្ញុំបានទិញអផាតមិនមួយកាលពីបាទកាលពីខែមុន I bought apartment last month យ៉ាវាថ្លៃ50,000 ដុល្លារបងសអូនបន្តទៀតថ្លៃនេះគឺ cost វាតម្លៃ50,000 ដុល្លារតម្លៃនៃយល់ឯណាចាំព្រះព្រះតម្លៃប្រៃប្រៃជាស៊ីមេខុសជាកិច្ចការសាប់នេះកាត់ពីរដងជិះសំខាន់នេះណា it cost 40,000ចាដាក់ទៅបាយសាក់អឺ5 50,000គេនិយាយអានថាមិនទាំងអស់គ្នា$50,000 okay good $50,000 okay មកអ្នកទៀតអឺនរណាសមាជិករវាងផ្ទះសំណាក់ហើយនៅស្ថាគារតើអ្នកចង់ស្នាក់នៅមួយណាជាងអញ្ចឹងហូតេលចង់នរណាសមាជិកឆ្លើយបាទលោកគ្រូអាកន្លែងអឺនោះលោកគ្រូថាបើសិនមានស្រាក់ជាប់គ្នានឹងដាក់អត់វាងាយគេអឺអូ sorry yeah thank you អានេះអែននេះណាដោយសារអានេះជាអសអេជាប្រាក់បាទបានផាត់អត់ទៅគេឆឹងស្មាន yeah ខ្លោ
អត់មានទេអូខេមកបញ្យោបានអញ្ចឹងកុំឲ្យច្រើនទីហោះពេលយើងទៅសោះពីមកកណោទៀតហើយម៉ោងរបស់យើងក៏មិនឲ្យខលដែរយេអឺពាក្យទី2គឺ back very easy for you but ag back ag back back you can pronounce back or sure back or back up to you what's back back above yeah back above កបោកឬកាកតាបកតាប yeah up to you កបោកលុយលោកអាហ្នឹងដាក់កបោកលុយបានអូកបោកលុយគេ wallet wallet yeah wallet wallet កបោកកបោកដាក់លុយផោផោ wallet កបោកប្រុសតែបាទ hand bag កបោកស្អីកបោកដាក់លុយបាទស្អីស្អីកាន់នៅជាប់ដៃរហូតហ្នឹងថាគេអត់ដឹងមានលុយអត់ hand bag yeah យកទៅសិតតកស៊ូចង់សក់ណាហើយដល់សុយទៀតពីណាគេហើយដល់សុយពីណាគេយកចាំកំបោមសើអូខេអសួរតម្លៃទាំងអស់គ្នារៀនសួរតម្លៃបើសិនជាយើងខូចកំបោមលុយខ្ញុំចង់សួរថាខ្ញុំចង់បដូរកំបោមថ្មីតើកំបោមមួយនេះថ្លៃប្រមាណដែរគូវ៉ាលន់ធៀ I want to change a new handbag. Okay, it is how much? Okay, let's start. Let's start. Okay, Bong Chan. Okay, Bong Chan. I want to buy a new handbag. Bong Chan, I want to buy a new handbag. But I want to buy a new handbag. I want to change the new wallet. Okay, I want to change the new wallet. Okay, I want to buy a new handbag.How this wallet cost? How much is how much? Is... How? You read how? How much? Yeah, how much? Good. Okay, how much is it? For the moment. At the moment, question then that I dial junk manage. Banta. How much is it for this wallet? But កំបោរមួយហ្នឹងថ្លៃមួយដែរ how much is it for this wallet អត់ដាក់កដាលហ្នឹងមិញដូចឃើញបាទនៅកដាលអូខេចុះយើងនិយាយមិនជាប់យើងគ្រាន់តែខាងម៉ាមួយទៅចាប់បាទអូខេ I want to change new wallet okay and how much is it for this wallet យើងនិយាយទៅយើងនិយាយមិននិយាយមកប្រយោគដាច់ណាយើងជាប់គ្នារហូតអូខេ I want to ខ្ញុំចង់លក់កបោរមួយនេះហើយចង់ទិញមួយនេះវិញចា I want to sell this old one this okay, old one old one មានថាអាចាស់មួយនេះចាស់ yeah this old one old one មានថាអាចាស់អាចាស់មួយនេះ yeah I want to sell this old one yeah and how about this new one ហើយចាថ្មីមួយនេះមិនដែរតម្លៃមិនដែរ house គាត់ទៅប្រាប់ថា how about this new one គេប្រាប់យើងថាតម្លៃមិនបាត់ហើយហើយគេប្រាប់យើងហោហែទៀតបាទចាំបាច់ប្រាស់អីគ្រាន់តែដាក់ថា how about ចុះយ៉ាងម៉េចដែរ how about this new one ចុះអាមួយនេះអាមួយថ្មីនេះមិនដែរគេនឹងប្រាប់យើងហោហែអាហ្នឹងបោះម៉ាក់របស់ជប៉ុនធ្វើអំពីស្បែកអូខេធ្វើតម្លៃប៉ុណ្ណាតម្លៃប៉ុណ្ណានាំមកពីណាអញ្ចឹងបើសិនជាយកច្រើននៃ discount គេប្រាប់ហោហែបាត់ហើយយើងគ្រាន់និយាយថា how about this one គេនឹងនិយាយមកទាំងអស់បើសិនយើងសួរថា how much is it for this one គេប្រាប់យើង10ដុល្លារ5ដុល្លារអឺថ្ងៃសុខគឺយើងនឹងសន្ទនាគ្នា
ស្អែកហ្នឹងហើយហើយនឹងលេងហ្គេមខ្លះទៀតអូខេអញ្ចឹងសូមត្រៀមសំណួរសន្ទនាគ្នាឲ្យច្រើនបន្តិចដើម្បីជាការសួរយើងរៀនពាក្យបានច្រើនមហាច្រើនហើយប៉ុន្តែមិនដឹងចេះអីគេខ្លះទេបាទច្រើនក៏មហាភ្លេចដែរយេមិនតិចទេណា20មេរៀននេះហើយមកមេរៀនមកមេរៀនពាក្យមិនតិចទេអញ្ចឹងគិតថាបើសិនជាបង្កើតប្រយោគគឺអ្នកនរគ្នាបង្កើតបានច្រើនបើសិនជាបង្កើតទុកមុនតែឃើញមិនមែនបង្កើតបានល្អល្អហើយมันខុសទេខុសតិចតួចហ្នឹងអត់រាប់ចូលជាការខុសភាសានិយាយគឺគេអត់ថាខុសតែម្ដងគឺស្ដាប់បានតែគ្រាន់តែភាសាសេះវាខុសថាបើនិយាយគឺស្ដាប់បានហើយបើប៉ុណ្ណឹងអាចរកផ្លូវមកខ្មែរវិញបានហើយអូយេអូខេ next word ពាក្យថា building voice building who know but yell build build the ing building buildingbuilding aquila yeah very nice okay aquila thom thom គឺយើងប្រើ high building អីចឹង building គេអាគារដែលសាងសង់ផ្សេងៗហ្នឹងគឺយើងហៅថា building មិនមែនសាងសង់បើនៅកូរ៉េហៅ building ហ្មង building អាគារគេហៅកញ្ចក់សិតពាក្យកំចៃពីបរទេសមិនដឹងថាកូរ៉េខ្ចីអង់គ្លេសឬអង់គ្លេសខ្ចីខ្មែរទេដូចយើងចាពាក្យថា cyclone អង់គ្លេសcyclone ដល់ពេលប្រាំងគឺ cyclone អញ្ចឹងវាដូចតែគ្នាណាកំចៃឡើង3 4ប្រទេសឡើងបោះនៅណាគេតែខ្មែរយើងដឹងតែអត់មានពាក្យហ្នឹងឯងនិយាយទៅវានិយាយ cyclone បាទយើង cyclone ហ្នឹងអញ្ចឹងពុះពីហ្នឹងឯងខ្មែរយើងយកពាក្យគេច្រើនទៅគឺយើងនេះទូចក្រយានយន្តបាទអត់ធំភាសាជាអីហ្នឹងយកមកយើងអីគេអត់រយៈស្មៃយានយើងបកមកគឺបាទស្អីគេអត់យកស្មៃអត់ធម្មភេសជ្ជៈបាទអត់ធម្មភេសជ្ជៈតោះតើបាននេះកុំវិភាគពាក្យខ្មែរច្រើនពេកវល់គ្រូវល់សេះហ្នឹងអស់ទាំងអស់វល់ពេកហ្នឹងបាទនេះទៅប្រទេសណាក៏ខ្ចីពាក្យទៅវិញទៅមកដែរមើលទៅដូរគ្នាខ្លះខ្លះវាមានអាណានិគមលើគ្នាតិចតិចចឹងវាដូរគ្នាតិចតិចចឹងលួចគ្នាតិចតិចគេហៅយកមកឆ្នៃបន្ថែមអាហ្នឹងគេហៅថាល្អឯងតោះកុំខ្វល់រឿងហ្នឹងbuilding គឺមានន័យថាអគារអញ្ចឹងបើសិនជាអូខេមានអគារជាច្រើននៅក្នុងទីក្រុងភ្នំពេញអូខេយើងមានពាក្យថា there are ហើយជាច្រើនគឺយើងមានពាក្យថា a lot building there are a lot of អគារមក building អគារហ្នឹងច្រើនអត់បាទតាមអែផង there are a lot of building តិចច្រឡំ present continue ទៀតចុះមាន ing ណាមែនទេ building ហ្នឹងគឺអាគារតែម្ដងចាមកច្រឡំតាមគាត់ហ្នឹង there are a lot of building in ភ្នំពេញអូរឿងច្រឡំនេះ lost there are a lot of shop អ្នកនរនេះអាចអាន a lot shop ពីព្រោះអានេះអត់ស្អាតទេ there are a lot shop what is a lot មានន័យថាម៉េចបងប្អូនច្រើន lot ច្រើនអូខេយើងមានពាក្យច្រើនទី1គឺ a lot of ទី2គឺ money អឺសុំតោះអានេះសរសេរខុសហើយអត់មានចឹងទេ a lot lot នេះអេ a lotហើយណា lot បាទបើសិនជាមាន a បាច់ដាក់ s ទេបើអត់ a ដាក់ s ផងច្រើនដូចគ្នាបញ្ជាក់ពី a ដាក់ s ទេ
បាទ many ហើយនឹង much យើងអាចចូលឡើងនេះមកជាមួយនឹង many បាន there are many building many much there are many building in Cambodia there are a lot of building in Cambodia there are much ច្រើនអូខេ drink much water ផឹកទឹកច្រើនគ្រូចូលគិតច្រើនគិតតែមិញ sing you sing too much ថ្ងៃគិតច្រើនទៅហើយ sing too much you sing sing មិនជាកិច្ចការយូ sing ច្រើនគឺយូ sing much ចុះអត់ចង់ប្រើ much បានអត់ធ្វើ lot ទៅហើយកុំប្រើនេះអានេះនៅកដាណាសុំប្រាប់មួយទៀតបើសិនជានៅខាងចុងគឺត្រឹមតែ a lot នៅខាងចុងណាa lot I mean you sing a lot of this គឺ a lot តែបានឯង you sing a lot ណៃគិតច្រើនណាចឹងបើកុំឲ្យពិបាកវិលមកគឺ you sing much ប៉ុន្តែគេច្រើនពេកហើយគឺមានពាក្យថាពេកពាក្យអីគេចូល yeah too old មួយឬគឺ old 2 2 old 2 you sing too much ឯងគិតច្រើនទៅហើយគ្មាននរណាចាប់ណៃទេ no one catch you ណៃញ៉ាំច្រើនពេកហើយយូអីអ្នកញ៉ាំច្រើនបាទ you eat too much you eat too much pizza អ្នកញ៉ាំ pizza ច្រើនពេកហើយអញ្ចឹងអា3 4ហ្នឹងច្រើនដូចគ្នាច្រើនដូចគ្នាប៉ុន្តែការប្រើខុសគ្នាឥឡូវហ្នឹងមិនទាន់បញ្យល់ការប្រើទេពីព្រោះយើងអាចប្រើមានសិទ្ធប្រើទាំងអស់វាមានប្រយោគខ្លះប្រើនៅក្នុងប្រយោគស្របនៅក្នុងប្រយោគសំនួរបងសអូនដូចឆ្លប់ឆ្លងកាត់ many ម្ដងហើយ many ប្រើបាននៅក្នុងប្រយោគអីគេអើបងសអូនបានដាក់ any ហើយនឹង3ទេអូខេបងគិតក៏អត់អីទេទីចា Yeah a lot of 3ពាក្យនេះដូចគ្នាប៉ុន្តែអានេះនៅខាងចុងនៅខាងចុង You sing a lot I do a lot អូខេដល់ពេល many នេះប្រើបានដូចគ្នាជំនួសដល់អានេះបានដូចគ្នាណាអត់បញ្ហាអីទេប៉ុន្តែ match គឺអើពេលខ្លះប្រើបានពេលខ្លះប្រើអត់បានទេដូចពាក្យនេះចឹង you eat too much pizza you ចាប់ប្រើ many pizza បានអត់បានដូចគ្នាចាប់ប្រើ lot បានអត់ថាបានដូចគ្នាអត់បញ្ហាអីទេប្រើចុះអត់មានពីណាគេថាយើងខុសទេគេស្ដាប់បានហើយអត់កន្លែងអត់មានអេសនោះដោយសារតែវាមានអឺបណ្ដោះអេសចេញបានហ្នឹងហើយជិះចុះគេតិចវិញបាទមានអាគីតិចវិញលេះលេះតិច little គ្រូ little លេះ little ប៉ុន្តែមកក្រោយដូចជា lot of វិញអត់ចាសរសេរដូចគ្នានឹង little building តិចតួត there are person បាទបើសិនជាតិចបងប្រើ3តើចប់អត់នេះដែរ3មួយចំនួនដែរ3ហ្នឹងមិនមែនបោះថានមួយចំនួនបានន័យថាមិនខ្លះខ្លះតិចតិចបានវាបញ្ច្រានហ្នឹងដែរ3 building ដែរ3 building in Takao now ចាំ high building យើងដាក់ចាំហើយយើងថាពាក្យខ្ពស់ឲ្យគេខ្ពស់ហើយយេហើយអញ្ចឹងបានន័យថាមានអាគារខ្ពស់ខ្ពស់មួយចំនួននៅក្នុងខេត្តតាកែវ provinces គេដែរ some high building in Takao provinces អញ្ចឹងមកន័យថាមានអាគារមួយចាំមានគឺមួយណាគឺ there
ដែរអាហាក់អីមិនខ្ញុំប្រើដែរអាដោយសារអាគីហ្នឹងមានប្រមាណច្រើនច្រើនចុះបើសិនថាមានអាគីខ្ពស់មួយនៅក្នុងខេត្តតកែវប្រើអីគេអ៊ីអូខេគឺប្រើដែរអ៊ីហើយ complete លុបអាគីច្រើនចោលផងលុបឲ្យមួយណាដើម្បីដឹងថាវាច្រើនឬតិចលុបអេសលុបអេសបាទលុបអេសចោលទៅចាំដែរ there is ហើយអត់មានសាមទេណាតោះសាមចាប់ពីប្រហែលឡើងទៅអឺមួយច្រើនឡើងទៅអូខេអញ្ចឹងយើងដាក់អឺមក There is a high building in Takao province បានន័យថាមានអាគារខ្ពស់មួយនៅក្នុងខេត្តតកែវដូច្រើនដូច្រើនហ្នឹងថាចាប់ហើយឡើងអត់មានចាប់ទេចាប់តាពីហ្នឹងក៏មិនបានចាប់ទេទៅទៅអូខេ Yes slow slow ខ្ញុំអត់បខំទៅណាទេរៀនយេរៀនយកចេះចាំអត់អត់ slow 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 យេអឺអង្កលបានទៅម៉ោងទី2នឹកខ្លាំងណាស់ I need you How do you read everyone What how do you read this word button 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 okay button button what is button button មួយទៀតបោះតែមកលាវអាវអូខេចាំមកល្អលាវអាវហើយណឹងបតង់ចុចគេយកបោះថាប៊ូតុងហ្នឹងតែម្ដងប៊ូតុងតែពេលមានតិចចឹងយេអូខេអឺជួយបដូរលាវអាវខ្ញុំមួយមកមូឬមកកឆេងឆេងអូខេបងអឺស៊ីនហេងជួយបដូរលាវអាវខ្ញុំមួយមកអូអត់ចេះទេអត់ចេះទេជួយបដូរលាវអាវខ្ញុំមួយមកCan you Bdo Bdo Mu Mu Phở mu ấy chứ Dạ phở mu bên trên Mu lúc ra nơi bóng ấy đó à leo khẳng lưới mà đã nơi leo co nơi lấy nhà xe nó mình mu Bdo ấy bằng đi tha Mẹn ấy về đi ha Bdo mua chanh của bọn cha mà bảo mẹn ấy Đó hả bay đến cha của bọn chanh hay chưa về Bdo đó Bdo đã lành đài bên đây mà ọt lệch ai Mẹn ấy Bdo mà Bdo đã lành đài lấy Bdo khi vô cái lệch mũi lệch mùi mu nó mà nó thắp Bdo tí tăng ដោទីតាំងបាទអានេះមិនដោទីតាំងណាបងយកនេះបងយកនេះមកធ្វើលាវអាវិញបងយកវាមកដាក់បាទចូលបងចូលវាផ្ដោវាផ្ដោមិនមែនផ្ដោទីតាំងទេវានៅកន្លែងដែរទេប៉ុន្តែវាដោដោអាផ្សេងណាដោរូបរាងអាផ្សេងណាអញ្ចឹងគ្រូបាទដោពីរទាំងអស់យើងគេធ្វើឲ្យជាងកាត់ឲ្យគឺលាវសហើយយើងស្ទាវអញ្ចឹងយើងបដាច់ចោលទាំងអស់ដាក់លាវខ្មៅដាក់លាវខ្មៅបាទគឺឆេងដាក់លាវទុយឆេងโอเคអញ្ចឹងអារឡេវខ្មៅគឺយើងគ្រាន់តែដាក់ថា black black button โอเคខ្ញុំបដូរឡេវសទៅជាឡេវខ្មៅ button I change there I change the y button to black black button yeah ទៅខ្មៅโอเคខ្ញុំបដូរឡេវសទៅឡេវខ្មៅពីព្រោះខ្ញុំស្រឡាញ់វាโอเค because I loveThis button. Man, button is not a name. Lose and select button. Button. Teacher black too. Oh, not true. Not true. Man, true. Man, true. Man, bong, pay bong, black. How high do you want to have teacher? Black is wrong. Black is wrong. Black is wrong. Man, it's wrong. I saw people talk about the word black is wrong.Black is wrong. The word black. The word black. The word
black yes សរសេររត់ទៅ black is wrong អានឹងដាក់អសធំនឹងអស់មែនដាក់អសធំទេខ្ញុំគាត់បញ្ជាក់តែតែពេលយើងនិយាយមិនដឹងថាអសធំហ្មងពាក្យ black ពាក្យខុសហើយយេខ្ញុំដាក់អញ្ចឹងដើម្បីខ្លាចបងទៅបងអីគេខ្មៅគឺខុសអីអញ្ចឹងខ្ញុំទៅបកពាក្យខ្មៅទៀតអញ្ចឹងគេអត់បកពាក្យខ្មៅនៅក្នុងនៃនេះគឺគេអានយកតែម្ដងពាក្យ black គឺខុសហើយ the word black is wrong អញ្ចឹងខ្ញុំសរសេរមិនខ្ញុំសរសេរផ្សេងអញ្ចឹងគឺសារក្រោយពេលដែលជួយប្រាប់គឺអាចប្រាប់បានប្រាប់បែបហ្នឹងអូខេសូមលុបចោលកុំឲ្យវាមើលទៅស្កេះស្កាស់ពេកបន្តទៀតគឺសំលៀកបំពាក់ How do you read everyone? Clothes. Clothes គឺសំលៀកបំពាក់តែមួយតែជាទូទៅតែសំលៀកសំលៀកហើយបំពាក់គឺអាវគឺពាក់អញ្ចឹងមានអាវមានខោអញ្ចឹងវាត្រូវតែជាបាទត្រូវតែតាមអេសវាដូចជាពាក្យថា parent parent គឺតែងតែមានឪពុកនិងម្ដាយអញ្ចឹងសរសេរអញ្ចឹងបានអត់អត់បានទេត្រូវតែមានអេសដោយស្វ័យប្រវត្តិតែម្ដងហើយឆ្ងល់មិនក៏ពាក្យនោះមានអេសស្វ័យប្រវត្តិតែពាក្យឪពុកម្ដាយគឺមានទាំងឪពុកមានទាំងម្ដាយ parent ឪពុកម្ដាយឪពុកម្ដាយរបស់ខ្ញុំនៅខេត្តតាកែវ my pair my parent មានអញ្ចឹងចុះប្រាប់ខ្ញុំតាកែវអឺ in តាតាកែវ province ខេត្តតាកែវprovince win yes តែបងប្អូនរបស់ខ្ញុំទាំងពីរហ្នឹងគឺនៅក្នុងខេត្តតាកែវខេត្តតាកែវលេងច្បាស់ហើយតាកែវវិញហ្នឹងក៏ណាយណាអូខេ now move to the other word ហ្នឹងវាហ្វាស់បន្តិចប៉ុន្តែអាចនេះបានណាអាច stop ខ្ញុំបានបើសិនជា you think that I'm speak very and very fast especially អ្នកដែលចូលថ្មី new student sister Sina គាត់អាចស្ដាប់ខ្ញុំអត់បានទេដោយសារតែគ្រូដូចអីគេញោមដូចម៉ាស៊ីនដេអញ្ចឹងស្ដាប់មិនតន់លោកគ្រូពាក្យថានេះអានថាយ៉ាងម៉េចខោខោខោហេតុអីបងខ្ញុំអានថាខោដោយសារតែ OA សលេងវាតែ O ទេខោថាខោខោ what is code?Like sister Limay, she is wearing the coat now. Coat, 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 lumbang. Sister Limay, look at sister Limay clothes all together. She is wearing the coat. I can see. Boat, boat, boat. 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 Boat, boat.Man code, man like code, okay, I will show you the picture, okay. Code. Code. You see, this we call code. Aronia? Yeah. Code atom. Code. Atom. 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 Atom.គឺខោតនេះគេហៅថាខោតគឺជាសំលៀកបំពាក់ហើយហ្នឹងឯង that អឺយើងភាគច្រើនយើងពាក់ដើម្បីឲ្យវាកក់ក្តៅនេះ for warm អញ្ចឹងបានន័យថាសំលៀកបំពាក់សម្រាប់គេហៅថាអាវរងាហ្នឹងពាក់ឲ្យកក់ក្តៅគឺអាវរងាហ្នឹងឯងហើយពាក់បាត់រងាតែបើសិនជាអាវភ្លៀងគឺ raincoat raincoat
បាទថែមភ្លៀងចូលមកហើយថែមអាវហ្នឹងទៅវាទៅជា RAM code អាវភ្លៀងនេះរែងនឹងភ្លៀងមែនលោកគ្រូបាទរែងនឹងគឺភ្លៀងដល់ពេលថែម code ហ្នឹងទៅវាទៅជាសម្លៀកបំពាក់អាវភ្លៀងវិញអាវភ្លៀងចឹងអាវភ្លៀងបាទមិនមែនសម្លៀកបំពាក់អាវភ្លៀងបោះដល់ខ្ញុំទេ code ហ្នឹងអាវបាទ code ហ្នឹងគឺអាវបំបត្តិរងាបំបត្តិអីផ្សេងផ្សេងហ្នឹងដល់ពេល RAM code គឺអាវភ្លៀងតែប្រហែលថាអាវភ្លៀងមិនមែនចឹងទេលោកគ្រូបាទអាវភ្លៀងមិនមែនចឹងម៉េចបងអាយអូយល់ហើយយល់នៃបងបាត់ហើយខ្ញុំឆាប់យល់ហើយតាមគ្រូតាមសិស្សហ្នឹងកុំចាក់ដាវខាងពេកអូនិយាយយល់ហើយចឹងតោះអាវភ្លៀងពាក់តែឯងតែឯងបងអូបងសែអូនចាក់ដាវnick word how do you read the door knob door knob no door គឺទ្វារ the door door កុំតាក់ទ្វារបាទដល់ពេល door knob គឺ yeah ដៃទ្វារ door knob I just saw you the door knob in the picture door ទ្វារ and knob គឺយើងរៀនហើយ knob គឺប្រដាប់អីគេប្រដាប់កណ្ដោះបងដល់ក៏ដល់បាទដល់ហើយគឺកុំកលឹងនេះមើល recall បាទដល់ណប់យ៉ាហៅអីហៅទៅតោងកលឹងវិញតាមឯងចិត្តកលឹងហ៎នឹងហៅស្អីទេអានោះកលឹងវិញមានពាក្យមែនហ៎តែឡប់ហ្នឹងដែរឡប់ហ្នឹងអឺអានេះគេហៅថាណប់ប្រភេទសេរីបែបហ្នឹងគេហៅថាណប់អញ្ចឹងអានេះដោយសារតែវាជានេះដែរអញ្ចឹងវាចូលប្រភេទណប់ហ្នឹងដូចគ្នាក្បាលសោហ្នឹងបាទបកថាក្បាលសោទ្វារអញ្ចឹងតែម្ដងទៅកលឹះទ្វារអញ្ចឹងទៅទ្វារកលឹះទ្វារហ្នឹងវាច្រឡំគ្នាជាមួយនឹងកលឹះខ្ទាស់នៅខាងលើទៀតអានេះទ្វារកលឹះវិលដៃទ្វារតែម្ដងណាបងដៃសោទ្វារម្ដងអញ្ចឹងដៃខ្ញុំអើឃើញមិនដឹងទេតើបងអាចចេញស្វាទេអានោះរូបទៅបងខ្លួនណានិយាយខ្លួនអូស្ដាប់អត់ឮទេបងលឺសួរមានអាសួរមានណប់តាទេគឺអាចចេះបងណប់ហ្នឹងណប់ណាបិទបិទនៅវិលព្រឹងឡា3ទីទៀតនេះណប់គឺបែបនេះគឺណប់ហ្នឹងហើយណប់វិលមិនសេមិនចាញ់បងដល់អាចសុខជាណប់ហ្នឹងអំបិលបានទេបងឲ្យតែអំបិលបានគេហៅថាណប់ហើយនេះណប់នោះមានន័យថាវិលបានឬមូលបានខ្ញុំមើលអសចាខ្ញុំរកអសខ្ញុំអត់រកអាហ្នឹងរកណប់ហ្នឹងនេះណប់ K N O B K N ចឹងយើងត្រូវបកថាដៃទ្វារយើងអាចមូលបានណាមូលចេញមូលចូលណប់ចឹងដល់ណប់គឺដៃទ្វារដែលអាចមូលចេញចូលបានហ្នឹងបាទនិយាយប្រាប់ដល់ហើយនេះអត់មានចូលមុនលោកគ្រូឲ្យបកថាម៉េចខ្ញុំមិនបកតែអញ្ចឹងណាណប់ណប់បាទទឹកអស់ហើយណប់មេរៀនបើកទឹកអស់ចាចាហ្នឹងឯងបាទអាហ្នឹងដល់ពេលអាហ្នឹងវាមិនសេរីណប់ដូចគ្នាបើកទឹកទៅពេលយើងបើកវាគឺវាមិនទឹកចេញមកហើយពេលយើងបិទចឹងវិញវាមិនទឹកបិទអញ្ចឹង turn the knob on turn the knob off បងកាលហ្នឹងយើងរៀនប្រដាប់មូលបាទប្រដាប់មូលចាំមកទៅស្រួលប្រដាប់មូលព្រាប្រដាប់មូលអាស្អីទៅ
ៅងាប់ហើយលោកតាមែនដែលរូបអឺដែលបងដែលលេងខ្មែរមានពាក្យហ្នឹងចាំមើលខ្ញុំមើលឌីសិនរីជិះគេបកនៅក្នុងឌីសិនរីគេបកយ៉ាងម៉េចអ្នកទាំងអស់គ្នាលោកបងលោកបិលអត់មានពាក្យអញ្ចឹងដัวមានដัวណប់អ៊ីនខ្មែរចាំមើលគេបកយ៉ាងម៉េចដៃទ្វានៅដៃខ្ញុំដៃទ្វាទ្វាត្រូវលីម៉ៃអូយឆ្លាតដែរដៃទ្វាតាមយុទ្ធជឿខ្ញុំហ្នឹងឥឡូវជឿតាឥឡូវជឿហើយឥឡូវតែចឹងឥឡូវបងបងក្បាស់ហើយអើដៃទ្វាអើកុំបកនេះញ៉មឲ្យអ្នកនរគ្នាបកទេខ្ញុំធ្លាប់ប្រាប់ហើយថាពាក្យមួយមួយសុំឲ្យយល់កុំដៃទ្វាដល់ពេលអ្នកនរគ្នារៀនចប់មួយខែទៀតឬមួយក៏មួយឆ្នាំទៀតអ្នកនរគ្នាមកមើលពាក្យហ្នឹងវិញអូដល់ណប់ដៃទ្វាអញ្ចឹងអាដៃនោះហ្នឹងវិញបងបែងហ្នឹងបាទមិនដឹងដៃមួយណាបាទដៃទ្វាអាដៃយើងកាន់ទាញទ្វាចេញចូលឬមួយក៏ដៃណាឬមួយក៏កាន់ដៃបាទអញ្ចឹងវាច្រឡំគ្នាដដែលហ្នឹងអញ្ចឹងសុខចិត្តយល់ន័យវិញវាល្អជាងអាណប់ណប់ហ្នឹងមានន័យថាពលបានណាខ្ញុំណ៎ហើយណប់ហ្នឹងបានន័យថាមូលបានមូលបានវិលទៅបាទមូលឆ្វេងស្ដាំបានអាហ្នឹងខែថាណប់អូខេបញ្យល់ឡើងតិចហើយអូខេឥឡូវខ្ញុំបើកអឺខ្ញុំបើកនៅអាដៃទ្វាហ្នឹងមកខាងស្ដាំដើម្បីបើកទ្វានោះអាយ open open the door knob right door knob on the right at right at right វាធ្វើចេះគេប្រើពាក្យមួយណា pull ឬមួយក៏ទីមកខាងណាឬមួយក៏អីគេធ្វើបែបនេះមួយ open ទៀតមួយ pull មានតាធើណែដល់ turn turn ទ្វា turn នឹងចិត្តតអានឹងមូលណាទៀងហើយ pull អើយគឺអ្នកទាំងអស់នេះហើយគឺ turn left turn right បត់ឆ្វេងបត់ស្ដាំទៅពេលមូលគឺមួយឆ្វេងដូចគ្នាហ្នឹងបែកឆ្វេងដូចលោកមនយើងមិនរៀនថា turn អីគេយកបែកនេះអាកាយើងមិនរៀនមុតទឹកអូមិនបែកអីគេមិនចុចអាហ្នឹងបែកអីអញ្ចឹងមិនយើងមិនថា I turn the knob turn right onI turn the knob on ចាំបានថាខ្ញុំបើកមូលឡើងបាទមូលអាហ្នឹងមូលអាយើងឃើញមកមិញហ្នឹងបើកអា knob អា knob បាទអា knob ហ្នឹងគឺបើកអាហ្នឹងឡើងហើយដល់ពេលអានេះគឺយើងបើកយើងមូលអីគេមូលដល់ knob បាទ turn the knob I turn the knob I turn the door knob on to open the door on to open the door ខ្ញុំបើធ្វើអញ្ចឹងគឺបើធ្វើអញ្ចឹងគឺបាត់អញ្ចឹងមកនេះថាខ្ញុំអូខេដើម្បីដើរទ្វារក៏បានដែរដើម្បីបើទ្វារបងគ្រាន់តែថា to turn the door knob អត់ទេ to turn to open the door we have to turn the door knob on ឬមួយក៏ I turn the door knob on to open the door បងនេះគ្នាដើម្បីបើអញ្ចឹងប្រើមួយណាប្រើទៅហើយបើចង់ប្រើturn on ក៏ប្រើតែណាប្រងប្រើ turn on ដូរយ៉ាងម៉េចវិញប្រយោគហ្នឹងអាចតែដឹងណាចង់ប្រើ turn on ជំរងនេះគឺស្រៀងគ្នាខ្ញុំចូល turn on door knob បាទគឺ I turn on ហើយ the door knob to open the door ចិត្តមូលបើក t
turn គឺបងវល់បែក turn ត្រឡប់បងវល់ move បែកច្រើនហ្នឹងពី turn ហ្នឹងបត់មួយទៀត turn លើបត់ឆ្វេងហើយបើយើងចង់បញ្ជាក់ប្រាប់ថាយើងទាញបើកវាទៅខាងឆ្វេង I turn on the door not to the left to the left គឺបានចេះវិញទេ to the right បើកវិញបាទហើយ to មួយទៀត to open the door មូលបើកដើម្បីបើកទ្វារមូលទៅឆ្វេងដើម្បីបើកទ្វារមូលទៅស្ដាំដើម្បីបើកទ្វារអញ្ចឹងទៅ I turn on the door knob to the left to the left to open the door ទៅខាងឆ្វេងដើម្បីបើកទ្វារ yeah and to the right to close close itហើយនឹងទៅខាងស្ដាំដើម្បីបាត់ធូរច្រើនទេឆ្លងធូរ4បាទធូរ4ហើយបងចង់នេះបងមិនចាំបាច់ទៅធូរក៏បានដែរ I open the door knob left to open the door and right to close it and right cross yeah and right to close it right.Okay. To open the door left. To open the door left. To open the door left. I'm by to train to the slam. I'm about to hit the door left. Just manage touch three and train to the slam. I'm by to train. But door left, door right. Many time left, left door.Right door. ចាំប្រើពាក្យ I turn to the left for open the door. អូខេតែល្អទៀតហើយគឺថ្ងៃបកកាត់អញ្ចឹងមករៀនបកកាត់ខ្លួនឯងមកស្ដាប់បានបាត់ហើយ I turn to the left to open the door. Turn អី? Turn the knob. បងអត់ដាក់ door knob ផងទេយើងមិនដឹងថា turn អីគេ I turn to the left for open the door knob. យ៉ាអូខេអញ្ចឹងយើងមានសារពាក្យច្រើនទៀតដែលយើងរៀនមិនចប់ទេដោយសារមេរៀននេះពាក្យវាប្រហែលជាច្រើនបំផុតហើយវាចាស់នឹងមេរៀនទូទៅរាល់ដងច្រើនដោយអាមេរៀនថ្ងៃមុនអា10ប្រហែលបាទ10ប្រហែលមុនមាន60ពាក្យជាងណាឥឡូវអានេះមានតិចអូខេអញ្ចឹងយើងបង្ហើយពាក្យនៅក្នុងហ្នឹងទៅគឺមានមួយទៀតគឺ L L V Elevator Yeah what is elevatorElevator. កុំកាត់បញ្ជា Elevator. You don't know Elevator? No, teacher. ចំណាអីគេ Elevator who know? Elevator. ចំណាយន់ចំណាយន់ Yeah, ចំណាយន់អូយពីណាគេចេះនោះខ្ញុំមកបងខ្ញុំមកណាអូនជឿបើប៉ុណ្្នឹងអត់ចេះទៀត Yeah we call elevator ធ្លាប់ជិះអាហ្នឹងទេតបងតបងជិះតឯងភ័យងាប់ករេករេអត់ដឹងតែណាតណៃទេអញអើយអត់ករេមិន elevator ដល់ពេលគិតទៅតិចកាំងក្នុងហ្នឹងហៅ level ចេញមិនឃើញហើយខ្លាចតែដាច់ភ្លើងអើគេចេះធ្វើហើយគេអត់ឲ្យយើងដល់អត់ឲ្យយើងនេះមករមមករយៈពេលដែលគេអាចដឹងបានអញ្ចឹងយើងអាចរកហាបានម្នាក់ឯងពីរនាក់អីនៅបានច្រើនណាស់ដែរចំណាយយន់អូខេចានេះគឺ elevator ចំណាយប្រអប់
ហើយមួយទៀតនោះគឺ floor floor ខ្ញុំឆ្លាប់និយាយហើយ floor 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 ដូចជាអីគេ floor កម្រាលអត់ floor កម្រាលអត់ប៉ុន្តែមួយទៀតនេះគឺជាន់ជាន់យ៉ាអានេះជាគេយ៉ាសាបតិចតិចនេះទីនេះ stick floor គឺបានន័យថាជាន់ទី6អឺជាន់ទី6ប៉ុន្តែបើ stick floor building មកន័យថាអគារ66ជាន់ Yeah six floor building អាគេ6ជាន់ six floor building នេះ six floor building អញ្ចឹង ground floor ជាន់ក្រោមបំផុតគេហៅថា ground floor ជាន់អានេះជាន់ទី1គឺទី1យើងរៀនហើយទី1គឺគេ first floor second floor third floor fifth floor and the last sixth floor 6ជាន់អាក្រោមវារាប់ណាតិចរាប់អាក្រោមមួយទៀតអាក្រោមវាហៅថា groundពេលយើងជិះ elevator ហ្នឹងទៅគេតែមានពាក្យហើយគឺ ground elevator បាទ ground floor ground floor ហ្នឹងគឺជាន់ ground ជាន់ផ្ទាល់ដីហ្នឹងហើយជាន់ផ្ទាល់ដី ground floor ជាន់បាទ we call ground floor this one ground floor អូខេលើមកថ្ងៃអត់ចប់ទេអញ្ចឹងអឺខ្មោចជាន់មកទី2ជាយូរ tomorrow បាទគឺ I would like to say see you tomorrow បាទអូខេដល់សារវាចុងសប្តាហ៍ខ្ញុំអត់ដល់លំហាត់ឲ្យធ្វើទៀតទេតែដល់ធ្វើហើយចឹងឲ្យ relax តិចទៅកុំឲ្យ stress ឲ្យ stress ហីស្អាយទៅសិនអូខេចា Yeah yeah okay bye bye see you tomorrow all together thank you for today Yes teacher បាទជម្រាបលាលោកគ្រូ Yeah yeah បងប្អូន